ជាខ្ញុំក៏សូមយកឱកាសនេះដើម្បីជម្រាបជូនផងដែរថាសូមឲ្យជួយដោះស្រាយតាមក្របខណ្ឌនឹងគូដៅច្បាស់លាស់សូមកុំជួយដល់ប្រើប្រាស់ឧបមុននៃការអនុវត្តដែលថាផ្ទុយអំពីច្បាប់ផ្ទុយអំពីច្បាប់មានន័យថាមិនមានន័យថាជំនងក្នុងគ្រួងមួយចំនួនត្រូវបានជួយតែបិទប្រកាសតែមួយចំនួនទៀតមិនមែនទេ បាទគឺជាកម្មវធនៃការធ្វើការជួញដូរឬក៏ការបំលែងរូបភាពដើម្បីបង្កើតឲ្យមាននៅការហ่าតាទាញយកផលប្រយោជន៍ពីជនរងគ្រោះបាទឧទាហរណ៍បាទការជួយទៅតាមបណ្ដាញសង្គមកន្លងមកអ្នកខ្លះគាត់ឃើញបាទការរៀបចំបាទឃើញជនរងគ្រោះម្នាក់គាត់ពិបាកបើតើអាចបានសិក្សាស្វ័យញល់តើតើពិតជាលំបាកអញ្ចឹងទេការលំបាកនៅបណ្ដាញមកពីអីពិតប្រាកដអាចដឹងទេបាទ ហើយគាត់យកទៅផុសតាមមណ្ដាយសង្គមហើយគាត់ដាក់ថាសូមចូលរួមជួយបាទតាមរយៈការផ្ញើលុយឬផ្ញើចំនួនតាម account កណេយន័យរបស់គាត់បាទអញ្ចឹងយឺឃើញថារាល់ថ្ងៃនេះមានទីសារ ABA គាត់លឿនបាទអញ្ចឹងគាត់ដាក់កង ABA ហ្នឹងទៅបាទផ្ញើទៅប៉ុន្តែតាមដែលយើងខ្ញុំបានធ្វើការសហការនឹងការពិនិត្យត្រឡងមកយឺឃើញថាលុយខ្លះចំនួនខ្លះអាចបានទៅដល់ដៃរបស់ជនរងគ្រោះហ្នឹងទេបាទបែទៅជាលុយនោះ បាទបំរើនៅផលប្រយោជន៍របស់បុគ្គលដែលយកនៅជំនជំនโรงគ្រូคล้ายទៅជាកម្មវត្ថុនៃអាជីវកម្មរបស់គាត់បាទអញ្ចឹងក្របខ័ណ្ឌនេះយើងខ្ញុំចង់ជម្រាបជូនថាអឺជាអវ័យដែលមានទីជាជីវៈសង្គមក៏ដូចជាក្រសួងសង្គមកិច្ចបាទកំពុងតែធ្វើការបាទអឺអឺសិក្សាក៏ដូចជាការរៀបចំនៅយន្តការមួយដើម្បីធ្វើយ៉ាងណាជួយទៅដល់ជនโรงគ្រូទាំងអស់នោះឲ្យចាំកុសដែរ